អរគ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយមកបង្រៀនអ្នកនរគ្នាអំពីមេរៀនរបស់ ICT ប៉ុន្តែយើងចាប់ផ្ដើមពីដំបូងទៅគឺយើងចាប់ផ្ដើមពី candlestick ទៅហើយសួរថា candlestick ជាអី candlestick នេះគឺជាតម្លៃដែលយើងអាចមើលវាថាជាទៀនគេហៅទៀនក៏បានដែរទៀនដើម្បីដឹងថាតម្លៃវាជា bullish ឬក៏តម្លៃជា bearish ឬក៏យើងហៅថាទៀនលឿងទៀនខៀវជាមួយនឹងទៀនក្រហមអញ្ចឹងបើសិនជាទៀនខៀវមានន័យថាម៉េចទៀនខៀវមានន័យថាជាតម្លៃមួយដែលផ្សារឡើងណាផ្សារឡើងអញ្ចឹងបើសិនជាទៀនក្រហមមានន័យថាម៉េចទៀនក្រហមមានន័យថាគឺផ្សារចុះអញ្ចឹងដើម្បីអាន candlestick បានគឺយើងត្រូវដឹងពីវាទាំងអស់ទី1គឺយើងត្រូវដឹងពី high low របស់វាសិនណាអញ្ចឹង high low របស់វាគឺអ្នកនៅខាងលើគេហ្នឹងគឺ high របស់វាណាអញ្ចឹងហើយនៅខាងក្រោមនេះគឺ low របស់វាណាអញ្ចឹងខ្ញុំដាក់ bear bullish ពណ៌បៃតងជាមួយនឹង bearish ពណ៌ក្រហមណាអញ្ចឹង high low ហ្នឹងមានន័យម៉េចនេះបើសិនយើងមើលនេះយើងមើលចុង wick វិញនេះអញ្ចឹងចុង wick ហ្នឹងបើសិនជាវា wick នៅខាងលើហ្នឹងលើគេហ្នឹងគេហៅ high ឬក៏ខ្ពស់បំផុតឬក៏អាតម្លៃដែលក្រោមនេះគេហៅទាបបំផុតអញ្ចឹងអឺចំពោះអានេះបន្ទាត់ខ្មៅពី candle នេះមកក្រោមនេះអាហ្នឹងគេហៅ wick ណាអញ្ចឹងអាហ្នឹងគេហៅ wick ឬក៏ជើងទៀនឬក៏ហ្នឹងហៅជើងទៀនអញ្ចឹងទៅណាហើយអឺតម្លៃរបស់វាគឺមាន open មាន close មានន័យថាមានបើកមានបិទអញ្ចឹងសួរថាហេតុអីបាននេះតម្លៃអាខៀវនេះ open នៅក្រោមហើយអាក្រហមនេះតម្លៃ open លើវិញបច្ច្រាស់គ្នាអញ្ចឹងផ្សារជាទូទៅ គឺវាបើសិនជាផ្សារ bullish គឺវាផ្សារឡើងគឺវាដើរពីក្រោមទៅលើណាអញ្ចឹងអឺហើយនៅពេលដែលវាបិទ នេះនៅពេលដែលវានៅធម្មតានេះអញ្ចឹងវានៅធម្មតាគឺយើងយកវាបិទធម្មតាអញ្ចឹងនៅពេលដែលយើងផ្សារដំបូងវាចេញមកចេញដើរដំបូងគឺនេះវាចាប់ផ្ដើមពីកន្លែង open នេះអញ្ចឹងផ្សារដំបូងมันប្រកាសថាវាចេញអញ្ចឹងអីណាអញ្ចឹងផ្សារដំបូងវាអាចនឹងចេញចេះនេះវាដើរពីចំណុចនេះទៅណាអញ្ចឹងវាអាចចូលមកក្រោមហើយចូលមកដល់ធម្មតាគឺ wick ធម្មតាណាចូលមកដល់ក្រោមហើយឡើងទៅលើណាឡើងទៅលើផុតដល់នេះហើយបានវាចុះមក close ធម្មនេះ close បិទធម្មហ្នឹងណាអញ្ចឹងក្នុងការមើល candle គឺមើលអញ្ចឹងមិនមែនមើលយកតែប៉ុណ្្នឹងឯណាអញ្ចឹងការមើល candle គឺយើងត្រូវមើលវាដើរតាំងពីវាបើកទីដំបូងទៅចាប់នាទីរបស់វាណាឧទាហរណ៍ថាអានេះជា candle មួយនាទីអញ្ចឹងមួយនាទីវាដើរចុះដើរឡើងដើរចុះដើរឡើងយ៉ាងត្រឹមតែវាបិទមកអញ្ចឹងមួយនាទីគ្រប់មួយនាទីគឺវាបិទនៅនឹងណាអញ្ចឹងអាហ្នឹងជាផ្សារអឺ bullish ហើយផ្សារ bullish ពណ៌ខៀវឬក៏ up trend ឡើងលើណាហើយមួយទៀតគឺផ្សារ bearish ផ្សារ bearish គឺផ្សារចុះក្រោមណាអញ្ចឹងអានេះ high low ដូចគ្នាណាចា high high នៅលើដូចគ្នា low low ដូចគ្នាណាហើយនេះអឺ wick ដូចគ្នាទេណាសំទោសណានេះអានេះ wick ដូចគ្នាទេណាអញ្ចឹងអានេះយើងហៅ wick ដូចគ្នាណាអញ្ចឹងអានេះអឺអាក្រហមពេញហ្នឹងអានេះគេហៅ body ណាខ្លួនរបស់វាអញ្ចឹងអានេះគេហៅ wick ឬក៏ជើងរបស់វាណាហ្នឹងហើយអញ្ចឹងអានេះ high នេះ low ណាហើយហេតុអីបានវា open បច្ច្រាស់គ្នាដោយសារតែអីផ្សារ bearish គឺវាបើកផ្សារដំបូងគឺអញ្ចេះណានៅដំបូងអញ្ចេះបន្ទាប់មកវាអាចដើរអញ្ចេះអាចឡើងមិនអញ្ចេះណាហើយមកដល់ក្រោមនេះបិទ low របស់វានេះបានវាមកដល់ទីវា close តំនេះអញ្ចឹងទៅអានេះគ្រាន់តែជាឧទាហរណ៍នៅចាំមើលទៅទៀតខ្ញុំនឹងបង្ហាញពីក្រាបជាក់ស្ដែងទៅលើក្រាប ថាវាដើរមិនហើយគាត់ថាបច្ចុប្បន្នហ្នឹងយើងស្គាល់ពី high ពី low របស់វាណាអានេះគេហៅ high អានេះហៅ low អានេះ wick ហើយគេចាប់ផ្ដើមបើកបើសិនជាផ្សារ bearish គេបើកពីលើហើយ close នៅខាងក្រោមបើផ្សារ bullish គេបើកពីខាងក្រោមហើយទៅបិទនៅលើណាអញ្ចឹងអានេះវាជាទូទៅគឺវាមានអញ្ចឹងប៉ុន្តែផ្សារខ្លះវាមិនមែនស្អាតស្អាតអញ្ចឹងដូចយើងឃើញទេណា candle ខ្លះវាអាចចេញចេះណា candle ខ្លះវាអាចចេញអញ្ចេះណាអញ្ចឹង candle មួយមួយយើងត្រូវចេះមើលដើម្បីវាបញ្ជាក់អីគេណាឥឡូវបើឧទាហរណ៍ថាផ្សារអញ្ចឹងណា candle អញ្ចឹងណាឧទាហរណ៍អញ្ចេះឧទាហរណ៍អញ្ចេះណាអញ្ចឹងផ្សារអញ្ចឹងមានន័យថាម៉េចផ្សារអញ្ចឹងមានន័យថាវានេះនេះផ្សារវាបើកនៅនេះណាផ្សារវាបើកនៅនេះហើយវាព្យាយាមឡើងមកលើនេះផ្សារវាបើកនៅនេះណាផ្សារបើកនៅនេះអញ្ចឹងព្យាយាមឡើងមកលើនេះណា។ ឡើងមកលើដល់ពេលមានអ្នក sell តម្លាក់មកវិញគឺ sell មកឃើញចុង wick វិញអញ្ចឹងមានន័យថាអ្នកដែល sell ហ្នឹងគឺខ្លាំងជាងអ្នក buy អញ្ចឹងបានវាមកវាដល់ក្រោមនេះវាអាចបិទនៅក្រោមនេះអញ្ចឹងទៅណាអាចបិទក្រោមអញ្ចឹងបើសិនយើងមើលចុង wick ចេះអញ្ចឹងមានន័យថាpressure ឬក៏កម្លាំងរបស់អ្នក sell ហ្នឹងគឺខ្លាំងជាងអ្នក buy ហើយបានវាចេញអញ្ចឹងអញ្ចឹង candle មួយមកគឺខុសៗគ្នាអញ្ចឹងអញ្ចឹងយើងត្រូវចេះអានវាអញ្ចឹងថាវាដើរមិនចុះបើឧទាហរណ៍ថាឥឡូវបើឧទាហរណ៍ថាវាពេញសាច់ចេះវិញណា OK ពេញសាច់ចេះវិញអញ្ចឹងមានន័យថាតាំងពីវាបើក candle នេះមកហ្មងនេះផ្សារបើកនៅនេះនេះផ្សារបើកដំបូងនៅនេះណាអញ្ចឹងផ្សារបើកដំបូងហ្នឹងគឺវាអត់មាន retest ទៅណាទេគឺវាចុះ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 យកអញ្ចឹងហ្មងណាអញ្ចឹងមានន័យថាអា pressure ឬក៏អាសន្ទុះអ្នក sell ហ្នឹងគឺខ្លាំងណាបើចេញជា candle មូលអញ្ចឹងអត់មាន wick អត់មានអីអញ្ចឹងគឺហើយអ្នក sell ហ្នឹងគឺខ្លាំងជាងអ្នក buy គឺ sell យកសឹងទាំងអស់ហ្មងណាអញ្ចឹងអាហ្នឹងគ្រាន់តែជាឧទាហរណ៍ដើម្បីឲ្យយើងដឹងពី high low របស់វា wick របស់វាមិននេះ wick របស់វាហើយបើកតាណាបិទណានេះហើយគេណាហើយឥឡូវនឹងខ្ញុំសូមមកមើលផ្សារជាក់ស្ដែងឲ្យបងប្អូនមើលណានេះនេះផ្សារជាក់ស្ដែងខ្ញុំសូមបិទ indicator បាទបិទបន្តបិទឲ្យខ្ញុំចេញណាអញ្ចឹងនេះបងប្អូនមើលមើលណាអញ្ចឹងបើសិនជាយើងមើលពី bearish មុនចុះណាផ្សារចុះក្រោមណាអញ្ចឹងផ្សារនេះនេះផ្សារនេះអញ្ចឹងផ្សារនេះដើម្បីចុះបាននេះគឺវាចាប់ផ្ដើមពីលេខនេះណាគឺវាចាប់ផ្ដើមផ្សារអាដើម្បីបានមក candle នេះបាននេះគឺវាចាប់ផ្ដើមពីទៅនេះមកចាប់ផ្ដើមពីតំណឹងមកបន្ទាប់មកវាឡើងមកលើណាវាឡើងមកលើសិនហើយវាចុះមកដល់ក្រោមចុះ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 ដល់ក្រោមនេះហើយបានដល់ទីវាបិទនេះបិទនៅនេះបិទអញ្ចឹងមកហើយបសល់ចុង wick អញ្ចឹងទៅណានេះអសល់ចុង wick អញ្ចឹងទៅណាសល់ចុង wick អញ្ចឹងអញ្ចឹងផ្សារវាបើកមកអញ្ចឹងវាដើរអញ្ចឹងណាអញ្ចឹងឥឡូវយើងមើលសន្ទុះនេះនេះដូច candle មួយនេះនេះដូច candle មួយនេះឃើញឃើញសន្ទុះរបស់វាបុកខ្លាំងបុកមកក្រោមខ្លាំងអត់អញ្ចឹងនៅពេលដែលផ្សារនេះបើកដំបូងគឺបើកនៅនេះណាសំព្រាធំតិចណានេះនេះផ្សារបើកដំបូងគឺបើកនៅនេះអញ្ចឹងផ្សារវាហក់ឡើងទៅលើបន្តិចឯងប៉ុន្តែវាចុះចុះចុះដាំក្បាលចឹងបងអញ្ចឹងមានន័យថាកម្លាំងរបស់អ្នក sell នឹងវាខ្លាំងហើយអញ្ចឹងបានបន្ទាប់នេះបន្តមកនឹងទៀតឃើញផ្សារចុះមករហូតណាពូវាចុះមកវាសឹងតែពេញសាច់អានេះចិត្តពេញសាច់ឯងសល់ពីគុណទូចគុណទូចអញ្ចឹងកម្លាំងរបស់អ្នក sell ហ្នឹងខ្លាំងណាអញ្ចឹងឧទាហរណ៍ថាអ្នក buy ដូចគ្នាអ្នក buy អញ្ចឹងអ្នក buy គឺវាចាប់ផ្ដើមផ្សារបើកគឺពីកន្លែងនេះមកណាពីកន្លែងហ្នឹងមកវាចុះបានចុងវិញបន្តិចឯងនេះវាចុះបានចុងវិញបន្តិចឯងបន្ទាប់មកវារុញតម្លៃហ្នឹងឡើងឡើងឡើងលើដល់កប់ហ្មងដល់ពេលឡើងលើកប់បិទនៅនេះដល់ពេល candle ថ្មីបើកហោះស្ទុយនេះហោះស្ទុយឃើញបង្កើតជា opening gap មួយណា opening gap ខ្ញុំរៀនក្រោយណាឃើញបង្កើតជា opening gap ចន្លោះដែលវាផុតទេអញ្ចឹងមានន័យថាសន្ទុះរបស់អ្នក buy ហ្នឹងខ្លាំងណាក៏បិទផ្សារពុបហោះស្ទុយណាហោះស្ទុយទៅលើទៀតឡើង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 នេះមកបិទនៅណានៅលើនេះឡើងដល់នេះចុះមកបិទក្រោមនេះឃើញទេអញ្ចឹងអាហ្នឹងការអាន candle គឺគេអានអញ្ចឹងគេដើរអញ្ចឹងណានេះនេះឃើញហោះស្ទុយពីនេះទៅឡើងមកដល់នេះហ្មងនេះឡើងមកដល់នេះហើយបានផ្សារមកបិទបិទខាងក្រោមនេះណា OK OK ប៉ុណ្ណឹងហើយអានេះខ្ញុំឲ្យមើល wick វែងណាឲ្យមើល wick វែងវិញអញ្ចឹង wick វែងនេះមានន័យថាផ្សារនេះផ្សារចាប់ផ្ដើមបើកដំបូងបើកនៅនេះណាអញ្ចឹងផ្សារបើកនៅហ្នឹងអញ្ចឹងវាឡើងទៅលើយកជើងបន្តិចវាចាប់ផ្ដើមចុះមកក្រោមវិញចុះមកក្រោមដល់នេះគឺអ្នក buy ហ្នឹងគឺគេ buy ឡើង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 អញ្ចឹងដល់បិទតំនេះដល់ពេលបិទតំហ្នឹងផ្សារបន្ទាប់គឺឡើងទៅលើដោយសារតាអា pressure ដែលអ្នករុញតម្លៃពីក្រោមដែល wick វែងនេះមានន័យថាអ្នករុញពីតម្លៃពីក្រោមនេះឡើងទៅធ្វើឲ្យតម្លៃហ្នឹងវាខ្លាំងជាងអ្នក sell អញ្ចឹងវារុញដល់អា candle នេះខៀវមកដើមទៀតនេះ candle នេះខៀវមកដើមទៀតនេះឃើញវាឡើងដល់នេះហើយវាបិទមកនេះវិញណាឃើញអញ្ចឹងយើងអាចមើល candle ណាយើងអាចអាន candle អានអីដែលយើងស្គាល់មាន wick មាន body មាន high មាន low អីហ្នឹងហើយយើងមិនមែនមើលតែប៉ុណ្្នឹងទេមើលកម្លាំងរបស់វាដូចគ្នាណានេះមើលកម្លាំងរបស់វា មិនមែនមើលតែប៉ុណ្្នឹងស្គាល់តែប៉ុណ្្នឹងទេត្រូវមើលកម្លាំងវាថាអូវាខ្លាំងទៅណាវាបិទដោយ body ឬក៏បិទដោយ wick ឬក៏មាន wick វែង wick អីចឹងទៅឬក៏បិទពេញសាច់ពេញអីចឹងទៅណាហើយកម្លាំង body ហ្នឹងយើងអាចមើលតាមជាក់ស្ដែងថាផ្សារវាដើរខ្លាំងដើរយឺតប៉ុណ្ណាណាអញ្ចឹងវីដេអូ candlestick ហ្នឹងដូចជាមានតែប៉ុណ្្នឹងទេណាហើយខ្ញុំនឹងមានវីដេអូក្រោយៗបរៀនអ្នកទាំងអស់គ្នាបន្ថែមទៀតអញ្ចឹងអរគុណ។